សិទ្ធិនារីយកសិទ្ធិនារីមកអាងបាញ់កងសុំកងម្នាក់មួយបាញ់ឲ្យម្នាក់88,800អា ចឹងសម្រាប់បងបងនារីនារីណាដែលគាត់អត់មានហាន់នេះទិញកាដូឲ្យក៏អត់មានអ្នកណាឲ្យកាដូអីហ្នឹងបងប្អូនជួយការ share ដាក់កងខ្មែរអត់មានកងខ្មែរដាក់លេខទូរស័ព្ទឲ្យតា share follow ឲ្យចិត្តម្ដងព្រោះថ្ងៃនេះបងប្អូនណាបាញ់ ទៀតណាអ្នកគ្នាឲ្យតែ like share ដាក់លេខទូរស័ព្ទទីតាំងខ្ញុំមិនមែនទិញអីវ៉ាន់ទេណាដាក់លេខទូរស័ព្ទទីតាំងណាខ្ញុំប្រាប់សុងតែ scan ទៅបានហើយបើសិនជាអ្នកអត់មានណាបាញ់ឲ្យអ្នកដែលមានកងសិនមកចាំអាអ្នកអត់មានកងចាំបាញ់ឲ្យតាមក្រោយមកគ្រាន់ like share ហើយ comment លេខទូរស័ព្ទទីតាំងក៏បាញ់យកស្អីហឺ88,800អ្នកនេះចូលទៅមើល page ក៏មានអត់ស្លីប88,800អត់មានទេ ម្នាក់ស្រីនេះបោកប្រាស់បានតែនិយាយកុហកគេឲ្យគេ like share like share នេះ like 10000ជាង comment ចូលចិត្ត10000 share ចូលចិត្ត5 6000 share ហើយខ្ញុំមកឃើញ slip ក្នុង comment សោះហើយដឹងសុង slip ពីណាបាញ់ឲ្យនរណាគេណណី slip គេមានអា2 20000អីហ្នឹងដឹងមកពីណាហើយក្នុងវីដេអូ88,800អត់មានឃើញសោះធ្វើវីដេអូបាញ់ណាជាក់លាក់តិចអត់មានចេះ តិចតិចទៀតខ្ញុំឲ្យអ្នកគេ share ដែរចាំមើលមើលមកវីដេអូទៀតអា ខ្ញុំសុំកងខ្មែរម្នាក់មួយបងប្អូនណាបាញ់ជូនទៅម្នាក់88,000 80,000 80,000 80,000 អានេះអឺ page ប្តីគេឈ្មោះហ្វុងលីអីហ្នឹងប្តីប្រពន្ធគេគូគេហ្នឹងត្រូវគ្នាត្រូវដងត្រូវផ្លែណា80000អា 80,000 80,000បងតាគ្នានិយាយទៅដាក់ 88,800គេហ្នឹងឯង 80,000 80,000 80,000 80,000តាមម្ដង លើកនេះ88,000បាញ់ឲ្យបានគេសិនមកបាញ់តែម្នាក់10000 10000ឲ្យតែគ្រប់20នាក់ក្នុងមួយថ្ងៃមកមួយថ្ងៃផុសចុង20វីដេអូទាំងពីរ page ហ្នឹងអត់ឃើញបាញ់យ៉ាងសោះអ្នកនេះជួយ share វីដេអូនេះ share ដើម្បីអី share ឲ្យ comment សមត្ថកិច្ចឲ្យគាត់ជួយមើលចង់ឲ្យគាត់យកគាត់ទៅណែនាំអញ្ចឹងណារបៀបថាគាត់អត់តន់រៀងនៅ page ប្តីគេអ្នក like អើយ10000ជាងចិត្ត20000 comment 7 8000ចិត្ត10000អ្នក share ទៀតអ្នកក្នុង comment ហ្នឹងគេដាក់ scan ដាក់កងហ្នឹងបានប៉ុន្មានហើយ តែបើថាមានកងខ្មែរទៅបងប្អូនណាដាក់តែលេខទូរស័ព្ទក៏បានមាន ABA AMK អីក៏បានដែរតែខ្ញុំបញ្ជាក់ណាខ្ញុំឲ្យសារដល់គាត់ share follow ឲ្យចិត្តម្ដង share follow ឲ្យចិត្តម្ដងបងប្អូនតាគ្នាថ្ងៃ គាត់ឲ្យសម្រាប់អ្នកដែល like share ចុចបេះដូងអុយស្រួលណាស់គាត់ like share បានលុយហ៎តែគាត់ថាយើងអត់សូវជឿជាក់ពីអ្នកប្តីប្រពន្ធនេះសោះនិយាយថាកុហកហើយអ្នក share like នឹងច្រើនទៀតណា 8មីនាមកតាគ្នាសិទ្ធនារីអ្នកណាអត់មានអ្នកទិញកាដូអត់មាន យក8វិនាយកមកអាងអីសិទ្ធនារីអីកាដូអីហេ promote អីគេមួយខែបានប៉ុន្មានមកចែករាល់ថ្ងៃចឹងហ៎ទោះអ្នកឯងបានមួយខែ10000ដុល្លារតែអ្នកឯងធ្វើវីដេអូចែករាល់ថ្ងៃរាល់ថ្ងៃចឹងណាមួយថ្ងៃធ្វើបានវីដេអូចែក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 ច្បាស់លាស់តិចមួយថ្ងៃចែកមកម្នាក់ហើយធ្វើវីដេអូផុសឲ្យត្រឹមត្រូវថាចែកឲ្យត្រឹមត្រូវមែនមកចេញមកដូចលក្ខណៈបោកប្រាស់គេទំនុកចិត្តគេណាអ្នកមើលគាត់ចង់បានលុយមែនណាអ្នកគាត់ like share គាត់ចង់បានលុយមែនគាត់មិនមែនគាត់ like share comment ដាក់កងគាត់អត់ចង់បានលុយទេគាត់ចង់បានលុយមែនតែអ្នកឯងដូចបោកប្រាស់ទំនុកចិត្តគេចេះ អានេះអត់មានដែលទិញកាដូឲ្យមែនទេចឹងបងបងស្អីស្អីធ្វើការតែលាក់កងឥឡូវនឹងបាញ់ជុំម្នាក់80,000 3000 30,000 3000 30,000 30,000 30,000 អត់មានស្រីអត់មានអីទេឲ្យតែ like share like share ហើយនឹងចុចបេះដូងមែនឲ្យអីត្រឹមត្រូវតិចមកខ្ញុំសុំបនេះខ្ញុំចេញប្រហែលវីដេអូហើយនេះខ្ញុំវារបៀបថាអត់សុខចិត្តចេញវីដេអូអត់ដែរអត់ដែរហើយចេញមកអត់ដែរខ្ញុំក៏មកអត់ដែរខ្ញុំចង់ឲ្យអ្នកគ្នាជួយ share ដែរ share ឲ្យមិនសិនដាក់សមត្ថកិច្ចជួយមើលវីដេអូនេះផងហើយខ្ញុំចង់ដឹងថាអ្នកដែលបានលុយពីគាត់មកចូលក្នុង comment វីដេអូនេះមកអ្នកបានតាំងពីគាត់លេងប្រហែលឆ្នាំហ្នឹងគាត់ធ្វើវីដេអូរបៀបចេះគាត់ចែកប្រហែលអ្នកហើយចែកបាន10 20អ្នកអត់ចូល comment មកហើយសម្រាប់អ្នកដែលអត់ដែរបានចូល comment ដែរហើយអ្នក comment ណាគេដែលថាគាត់បោកប្រាស់មិនបោកប្រាស់អ្នកជួយ comment ឲ្យច្រើនហើយ comment មិនសិនសមត្ថកិច្ចឲ្យគាត់ជួយមើលផងវីដេអូនេះ តែឲ្យតែអ្នកគាត់ share follow ឲ្យចិត្តម្ដងណាបញ្ជាក់មុនណាហើយចា ខ្ញុំចង់ដឹងថាគាត់ធ្វើចេះខុសច្បាប់អត់វាត្រឹមត្រូវអត់ហើយមានច្បាប់ណាដែលថារបៀបថាបោកប្រាស់ទំនុកចិត្តចឹងហើយគឺរបៀបថាត្រឹមត្រូវឬក៏ខុសច្បាប់អីអត់ ហើយបើសិនបើតាគ្នាអត់មានកងខ្មែរទេបងប្អូនតាគ្នាដាក់លេខទូរស័ព្ទបាន AMK ក៏បានវិញក៏បាន គេដាក់ខ្ញុំឃើញគេដាក់ក្នុង comment រាប់វាចូលមួយថ្ងៃមួយថ្ងៃរាប់ម៉ឺនណា។ រាប់ម៉ឺន comment scan អីមកកណោទាំងកងខ្មែរទាំងលេខទូរស័ព្ទទាំងកងដុល្លារតែខ្ញុំមកឃើញលុយចូលខ្ញុំអត់យល់ទេមើលអ្នកគេបានខ្លះបានប៉ុន្មានបានគ្រប់អត់88,000ចែកមានធម្មតាគាត់ចែកដូចគាត់មហាសេដ្ឋីមហាសេដ្ឋីគេចែកគេមិនចែកតែថ្នាក់គាត់ដែរគាត់ចែកគេមើលមុខមើលត្រូវទេតែរបៀបថាគាត់ធ្វើដើម្បីអីបីដល់បានមញូអ្នកមើលច្រើនបាន like ឬក៏ page គាត់អត់មានធ្វើវីដេអូផ្សេងៗអត់មានអ្នកមើលឬក៏ម៉េចនេះជួយបកស្រាយតិចមក អីក៏បានដែរនិយាយទៅឲ្យតា share ឥឡូវបងប្អូនតាគ្នាមានហ្គេមមកតាគ្នាទេដើម្បីទទួលបានអាំងប៉ាវ5 50000បងប្អូនសាក់ទាញមើលថាតើលេអ៊ូយបងប្អូនចាធ្វើខ្លួនអីស្អាតស្អាតអញ្ចឹងណាបងតាគ្នា កុំឲ្យតែស្អាតតែខាងក្រៅអ្នកគ្នាទៅស្អាតខាងក្នុងផងអ្នកឯងស្អាតខាងក្នុងផងស្អាតទៅក្រៅទៅអីក្នុងក៏ត្រូវស្អាតខ្លះមកអី អោកម្មវិធីអ្នកណាគេបើសិនតាគ្នាទាញត្រូវទទួលបានអាំងប៉ាវ5 50000ចិត្តព្រឹក គេទាយឲ្យគេទាយទៅកម្មវិធីណាខ្ញុំទាយឥឡូវខ្ញុំទាយទៅកម្មវិធីការបងអឺណាគេវ៉ាអ្នកគ្នាខ្ញុំអត់ស្គាល់ឈ្មោះនិយាយថាអ្នកគ្នា comment មកខ្ញុំមើលវីដេអូគាត់ដែរតែខ្ញុំអត់បានស្គាល់ឈ្មោះគាត់ខ្ញុំឃើញគេ comment ទាយត្រូវអត់ឃើញបាញ់លុយគេតិចប្រយ័ត្នតិចតិចប្រយ័ត្នផាច់ឆ្វេងផាច់ស្ដាំទាំងពីរអ្នកប្តីប៉ុនប្រយ័ត្នគេទាយត្រូវពេញនៅក្នុង comment ខ្នាញ់ណាស់យ៉ាងនេះជួយ share វីដេអូនេះឲ្យសមត្ថកិច្ចបានឃើញផង។